យើងកើតទុករឿងអីរឿងអីហ្នឹងមកពីយើងចេះតែទៅគិតអារឿងដែលយើងមិនមានហ្នឹងរឿងខ្វះខាតហើយវាមានចំណង់ចង់បាននឹងឯងដែលនាំឲ្យកើតទុកវាបាត់បង់នៅអ្វីដែលជាទីស្រឡាញ់ពេញចិត្តហ្នឹងគ្រាន់តែមួយផ្នែកតូចទៅទេមួយផ្នែកតូចទេបើប្រៀបធៀបនឹងជីវិតវិញគឺមួយផ្នែកតូចមែនទេនឹងឯងដែលបាត់បង់ទៅហ្នឹងធំដុំអីក៏វាមានតាមនឹងដែរប៉ុន្តែថានិយាយតែពីរឿងយើងកើតទុកហ្នឹងរឿងបន្តិចបន្តួចទេតែមកពីយើងមិនសុខចិត្តដល់សុខចិត្តគឺចិត្តវាអត់សុខនឹងឯងហ្នឹងឯងមិនសុខចិត្តប្រែមកថាចិត្តអត់សុខម៉េចណាកើតទុកមិនសុខចិត្តបានដីថាចិត្តវាអត់សុខហើយមាននរណាគេមកកើតទុកមិនសុខចិត្តជំនួសយើងហ្នឹងឯងជារឿងរៀងរៀងព្រះអង្គរៀងរៀងខ្លួនតិចថាទៅទេឲ្យអ្នកណាសងអីខ្ញុំខំខឹងនឹងឯងខាតសេចក្តីសុខខ្ញុំអស់សងខ្ញុំមកអីចឹងមានអ្នកណាគេសងយើងហ្នឹងឯងយើងត្រូវការបំពេញបុណ្យកុសលដើម្បីឲ្យបានគ្រប់គ្រាន់សម្រាប់អរិយមគ្គប៉ុន្តែរវល់តែអបត្តអបាយអរតអរិយអត់បានសន្សំឲ្យបានម៉ត់ចត់ល្អអញ្ចឹងវាខ្វះអត់អាចសម្រេចអរិយមគ្គបានអញ្ចឹងយើងទៅទេឲ្យនរណាសងហ្នឹងឯងណែឯងធ្វើឲ្យខ្ញុំមួម៉ៅក្តៅក្រហាយណែឯងធ្វើឲ្យខ្ញុំបាបអីអីហ្នឹងចេះចោតគេទៅកុំតែមួម៉ៅក្តៅក្រហាយខ្លួនឯងហ្នឹងអ្នកណាមកធ្វើហ្នឹងឯងដូច្នេះគឺយើងអត់មានទៅរករឿងណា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 ទេចឹងគឺតែថាកាលណាមិនគ្រប់มันអាចសម្រេចអរិយមគ្គបានហើយគឺជាការខ្វះខាតហើយអ្នកដែលគ្រប់បានសម្រេចព្រឹបព្រឹបអស់អញ្ចឹងទៅអញ្ចឹងគឺយើងកុំចេះតែរវើរវាយអត្តយោជន៍ទៅនៅក្នុងរឿងផ្សេងផ្សេងដែលជាប់ជំពាក់តាក់ទិននឹងអ្នកដទៃជាប់ជំពាក់ជាមួយរឿងរ៉ាវខាងក្រៅរឿងអ្វីអ្វីហ្នឹងនាំឲ្យមិនបានការសន្សំសន្តាននៅសេចក្តីល្អក្នុងមួយថ្ងៃមួយថ្ងៃហ្នឹងឯងហើយយើងចង់បានអីពីអ្នកដទៃហ្នឹងកុំនិយាយដល់តែអត់សំបីតែបានណាសំបីតែបានហ្នឹងក៏យើងគិតមើលមើលតើមកលះកិលេសឲ្យយើងបានដែរអីធ្វើលោភៈទោសៈមោហៈក្នុងចិត្តរបស់យើងនឹងឲ្យអស់បានទេហ្នឹងឯងអញ្ចឹងកុំឲ្យយើងផ្ទះផ្ទែងពេកមិនបានទេក៏ហីទៅឲ្យយើងយល់អញ្ចឹងណាបានមកវាមិនអាចរួចផុតចាកទុកដដែលហ្នឹងពីព្រោះវាតតែអស់លោភៈទោសៈមោហៈក្នុងចិត្តយើងប៉ុណ្ណាបានវារួចផុតហើយចុះអាក្រន់តែបានស្អីបានស្អីហ្នឹងវាមិនមែនបានបុណ្យទេណាមិនមែនតួបញ្ញាឯណាមិនមែនសោតាបត្តមៈឯណាហ្នឹងឯងហើយក៏បខំចង់បានម្ល៉េះអត់ទៅចង់ហ្នឹងឯងដែលវានាំឲ្យកើតជាការបន្ទុះតោះតោមនោះកើតឡើងហ្នឹងហ្នឹងឯងចឹងគឺយើងរៀនលះបង់អ្វីអ្វីដែលវាមានការកណ្ដងទៅប្រែប្រួលទៅបាត់បង់ទៅហ្នឹងគឺរៀនចោលទៅចឹងហើយយើងនៅមានប៉ុណ្ណាដូចជាអាយុជីវិតអីហ្នឹងដែលយើងអាចធ្វើទានបានកាន់សិលបានហ្នឹងមិនក៏យើងមិនមកពិនិត្យមើលអ្វីដែលយើងនៅមានហ្នឹងផងមើលហ្នឹងឯងស្អីស្អីដែលបាត់ទៅហ្នឹងវាមិនមែនវិនិច្ឆ័យសិលទេណាគេណាទោះជាវិនិច្ឆ័យញាតិទោះជាវិនិច្ឆ័យទ្រព្យទោះជាវាមានរោគាអីដែលជាការបាត់បង់នៃសុខភាពអីទៅតាមជារាអីអីហ្នឹងកុំតែវាបាត់សិលកុំតែវាជាសីលភក្សណៈកុំតែជា សម្មាទិដ្ឋិជាសនៈជាសនៈប្រែថាវិន័យណាកុំតែវិន័យសិលវិន័យសម្មាទិដ្ឋិអញ្ចឹងយើងមករីករាយជាមួយនឹងជីវិតដែលនៅមាននេះហើយមិនមែនមានតែជីវិតឯណាមានបាយពិសាតើហ្នឹងឯងមានកូនអីអីណាប្រុសស្រីអីរៀនអូកែបានការងារធ្វើនៅបរទេសអីចឹងចឹងទៅមានផ្ទះសម្បែងនៅមានភរិយាមានស្វាមីថាមិនមានទេក៏ហីទៅហ្នឹងឯងមានស្អីស្អីទៀតមកសន្ធឹកខោអាវស្លៀកពាក់មានទៅខ្ចីគេស្លៀកឯណាមើលរួមសរុបមកហ្នឹងគឺថាវាល្មមតែយើងរស់នៅបានហើយសំខាន់យើងមិនមែនយកអាមានអីអីទាំងអស់ហ្នឹងមកជាបឋមប្រធានទេសំខាន់គឺថាបច្ច័យ4ដែលយើងមានសម្រាប់រស់ហើយយើងយកការរស់នេះមកកាន់សិលបានរាល់ថ្ងៃនេះស្អីស្អីដែលយើងចង់បានទើទេទើទេហ្នឹងរបស់យើងទេរបស់គេទេអីបតុងបទាញអីទាំងអស់ហ្នឹងមិនបានទេហើយទៅយើងមកនៅជាមួយសិលណែគឺណាមិនក៏មិនចឹងមើលមើលពុទ្ធបរិស័ទយើងហ្នឹងចង់បានស្អីទៅតាមតែចង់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 ហ្នឹងហ្នឹងឯងវាដែលចេះតែណាណាបានអី100%នៅក្នុងលោកនេះហ្នឹងឲ្យបានឲ្យសពគ្រប់សមតាមបំណងប្រាថ្នាអីអីទាំងអស់ហ្នឹងវាមិនមានទេមកអំពីវាគ្រប់ហើយប៉ុន្តែចំណងវាធ្វើឲ្យខ្វះវាដូចតែយើងអញ្ចឹងគ្រប់ហើយតាតែចំណងណាដែលវាចិត្តឲ្យចង់ទៅទៀតបើតាមតែគ្រប់ល្មមរស់ហើយកាន់សិលបានស្ដាប់ធัวបានវាគ្រប់ណាស់ហើយស្អីស្អីទៀតមិនចោលទេស្លាប់ទៅនឹងយកទៅហ៎មើលមើលបានជាមិនព្រមលេងសោះហ្នឹងដូចអ្នកកើតទុករឿងអីអូយដល់ជួបឡើងឬទៅរអ៊ូរឿងកើតទុកហ្នឹងហើយដល់សួរទៅវាមែនវាមានរឿងឲ្យកើតទុកចឹងមែនប៉ុន្តែចុះអារឿង90ទៀតដែលនាំឲ្យសុខសប្បាយមិនក៏យើងមិនយកចិត្តមកគិតជាមួយនឹងអា90ហ្នឹងទៅគិតតែជាមួយនឹងអា10ដែលវាបាត់ទៅហ្នឹងយើងវាចង់បាន100%អីដើររួមមើលទៅណាណាបាន100%ក្នុងលោកហ្នឹងប៉ុណ្ណាវាអត់មាននរណាចេះតែបានដូចបំណងដូចជាក្តីប្រាថ្នាសពគ្រប់ទេអញ្ចឹងយើងកុំឲ្យចេះតែកើតទុកដូចដូចដូចគ្នាអញ្ចឹងណាព្រោះយើងមានបរតនត្រ័យយើងមានពធัวណាប្រញាប់ប្រញាប់ហ្នឹងឯងប្រយ័ត្នស្លាប់ទៅអត់បានស្គាល់រសជាតិនៃការគ្រប់នៅតែក្ររហូតទៅណាប្របាទមុនធាតណាតនាងសមេធាពោលថាម៉េចណាជាធំលើទ្វីបទាំង4ណាហ្នឹងឯងព្រះអង្គអាសិកាមភោគិនាងអកោជាកំពូលទៅដោយណាកាមភោគិនាងហ្នឹងវត្ថុដែលជាកាមគុណហ្នឹងប៉ុន្តែអតិតោកាលកតោឃើញទេធ្វើកាលកិរិយាទៅទាំងមិនឆ្អែតកាមេហិលោកមហិអ្នកហត្ថិតតិណាគឺព្រះអង្គឧទានខ្លួនឯងដល់ពេលធ្លាក់ពីតាវតឹងមកវិញថាឆ្អែតដោយកាមទាំងឡាយក្នុងលោកនេះអត់មានទេការឆ្អែតដោយកាមទាំងឡាយអត់មានទេកាមមហិលោកមហិអ្នកហត្ថិតតិហ្នឹងឯងអត់មានហ្នឹងឯងចឹងសត្វលោកទាំងឡាយស្លាប់ទៅទាំងមិនឆ្អែតអតិតាវៈមរន្តិចឹងគឺមរន្តិមរៈហ្នឹងស្លាប់អតិតាវៈហ្នឹងគឺមិនឆ្អែតចឹងក៏ណាអតិតាវៈមរន្តិអ្នករានរជនទាំងឡាយហ្នឹងគឺរបៀបហ្នឹងរបៀបដូចជាប្របាទមុនធាតុហ្នឹងធ្វើការកិរិយាទៅស្លាប់ទៅទាំងអត់បានដឹងរសជាតិថាបានការគ្រប់គ្រាន់នៅក្នុងលោកនេះយ៉ាងម៉េចទៅទេហើយយើងគិតតែម៉េចយើងគិតឲ្យបានដូចជាប្របាទមុនធាតុហ្នឹងទៅហើយ នៅក្នុងលោកហ្នឹងបើប្របាទមុនធៀបតោនៅតែណាអតិតោកាលកតោណាអតិតោព្រះអង្គមិនឆ្អែតកាលកតោព្រះអង្គធ្វើការកិរិយាទៅនឹងឯងអញ្ចឹងដូច្នេះវាដូចជាយើងយើងរៀនពូកែយើងរៀនពូកែបានដូចថាប្រឡងណាបាន 80% ហ្នឹងសិស្សពូកែតែប៉ុណ្ណឹងហ្នឹងឯង 80% ហ្នឹងឯងអាហ្នឹងចង់បញ្ជាក់អំពីរឿងដែលថាអ្វីៗដែលយើងបានកើតមកជាមនុស្សនេះមើលមើលហ្នឹងឯងអាហ្នឹងឈ្នះហើយណាហ្នឹងណាមិនក៏យើងមិនត្រឡប់មករីករាយជាមួយនឹងជោគជ័យរបស់យើងយើងឈ្នះជាមួយបាបសម្បើមណាបានកើតមកជាមនុស្សណាព្រះអង្គសម្ដែងព្រះអង្គសម្ដែងចឹងត្រង់ដែលថាសកុណោជាលមុតតាវៈអបោសក្គាយគាចតិប្រពចំពោះនាងបារិកាកូនជាកំបាញណាអន្តភូតោអយ៉ាងលោកោតនុកេថវិបស្សតិសកុណោជាលមុតតាវៈអបោសក្គាយគាចតិគណៈនេះត្រង់អបោសក្គាយគាចតិនេះសត្វលោកដែលបានដល់សុគតិភពនឹងគឺអបៈតិចណាហើយព្រះអង្គប្រៀបដូចជាបក្សីដែលជាប់សំណាញ់ដែលអាចរួចបានតិចណាដែលជាប់ហើយគឺនៅក្នុងអំណាចព្រានសំណាញ់អបាយភូមិហ្នឹងសំណាញ់អបាយភូមិដូចជាសំណាញ់ចាប់ចាប់អញ្ចឹងហ្នឹងឯងយើងមើលមើលសំណាញ់លោភៈទោសៈមោហៈទិដ្ឋិមាននេះកំណាញ់ចំណែនអីហ្នឹងសិតតែក៏សំណាញ់អបាយភូមិកុំចិត្តតែចង់កំណាញ់កំណាញ់ទៅហើយចង់ចំណែនចំណែនទៅគឺអបាយភូមិសភាពនៃកិលេសទាំងអស់ហ្នឹងសិក្សាពុទ្ធដីកាឲ្យច្រើនមើលណារឿងបុគ្គលដែលច្រើនទៅដោយសេចក្តីកំណាញ់ច្រើនទៅដោយការចំណែនអីអីទាំងអស់នេះគឺណាចិត្តនោះវាសៅមងជាមួយគ្នានឹងរបស់ក្នុងលោកហ្នឹងគឺណាម្ល៉េះហើយចិត្តទេសង្កលិទ្ធេតុកតੰបារិកੰខាហ្នឹងហើយអញ្ចឹងយើងដែលបានកើតមកជាមនុស្សហ្នឹងយើងឈ្នះសម្បើមណាចឹងព្រះអង្គត្រាស់កិច្ចឆោមនុស្សបដិលាភោហ្នឹងឯងហើយយើងមានអ្វីអ្វីល្មមឲ្យតែសពហើយគ្រាន់តែយើងស្ដាប់ពធនេះសម្រួលចិត្តយើងថាវាមិនបានពេញ 100% នេះអា 10% 20% ដែលវាត្រូវប្រែប្រួលត្រូវបាត់បង់ទៅយើងអត់បានហ្នឹងគឺព្រមអត់ទៅព្រមមិនបានទៅក្នុងលោកនេះអត់មាននរណា 100% ទេបើចង់ 100% ទាល់តែប្រតិបត្តិខ្លួនឯងតើតែប្រតិបត្តិឲ្យគ្រប់ជាមួយនឹងរបស់ដែលខ្លួនឯងមានហ្នឹងគឺពេញ 100% ហ្មងប៉ុន្តែមិនមែនថាទ្រព្យសម្បត្តិហ្នឹងច្រើនជាងសម្បត្តិស្ដេចចក្រទៅទៀតទេណាមិនមែនទេហ្នឹងឯងច្រើនប៉ុណ្ណាក៏ដោយព្រះអង្គសម្ដែងមានភ្នំមាសភ្នំប្រាក់អីក៏ដោយគឺមិនអាចធ្វើឲ្យណាក្នុងលោកនេះឆ្អែតគ្រប់គ្រាន់ទេដូច្នេះ 100% នេះវាមិនមែនកំណត់ទៅលើចំនួនទ្រព្យសម្បត្តិថាប៉ុណ្ណាមាន 100% ទេគឺកំណត់ត្រង់ដែលចិត្តរបស់យើងវាល្មមជាមួយនឹងរបស់ដែលមានហ្នឹងឯងមានរហូតដល់តែឲ្យទេអញ្ចឹងចឹងចឹងមើលមើលអានឈ្មោះមិញមិញហ្នឹងឃើញពុទ្ធបរិស័ទចូលអីចូលអីចូលអីទៅក៏សប្បាយជាមួយទៅអានទាំងអស់ទៅទោះជាមិនឃើញមានចំនួនប្រាក់អីក៏ទឹកចិត្តជ្រះថ្លាតិចតួចអីយ៉ាងណាគ្រាន់តែបានជើញមកត្រេកអរទៅក្នុងធម្មទានអីអីចឹងទៅហើយវេកត់វេសេនាសនៈអីអីហ្នឹងនឹងគឺទឹកចិត្តជ្រះថ្លាបូជាបរតនត្រ័យអញ្ចឹងគឺមានសេចក្តីសុខសេចក្តីសុខដែលសម្រាប់ជីវិតរបស់យើងកាលណាបើយើង អភិវឌ្ឍតែដោយចំណេះដឹងនឹងគុណធម៌ទៅរហូតដល់ទៅថាមិនចាំបាច់មានអ្នកដតីដឹងមានអ្នកដតីសរសើរមានអ្នកដតីលើកចម្កើងអីក៏មិនចាំបាច់ក៏គេដឹងក៏ដឹងទៅត្រេកអរទៅអត់អីទេមានបត្តិទានដែរតាណាអាត្មាខ្ញុំធ្វើបុណ្យនេះបុណ្យនេះអីអីចឹងប៉ុន្តែដោយបត្តិទានណាដោយមហាកុសលមិនមែនជារឿងលោភៈទេមិនមែនចង់បង្អួតបង្អអីទៅទេប៉ុន្តែដោយមេត្តាចិត្តដើម្បីថាបងប្អូនកូនចៅអីហ្នឹងល្មមត្រេកអរជាមួយបានហ្នឹងឯងប៉ុន្តែបើសម្រាប់យើងដែលបានធ្វើបុណ្យវិញណាប៉ុណ្ណាវាអត់សំខាន់អីនឹងអ្នកដទៃដែលសរសើរទេអត់សំខាន់ទេចឹងព្រោះតែមួយផ្លេតហ្នឹងមកពេលហ្នឹងអ្វីដែលវាជារឿងយើងត្រូវពឹងបុណ្យហ្នឹងណាមកសង្សារវត្តទទួលគ្នានឹងព្រះអរហន្តនោះទទួលគ្នានឹងនិព្វាននោះដែលយើងត្រូវពឹងបុណ្យដែលយើងធ្វើនេះហើយយើងមកយកអីគ្រាន់តែគេសរសើរមកពេលមកគ្រាខ្លះគេចំណែនទៀតណាហ្នឹងឯងចំណែននឹងយើងបានល្អចំណែនយើងបានធ្វើបុណ្យធ្វើអីហ្នឹងមិនសុបាយចិត្តទៀតហ្នឹងក៏មានដែរដូច្នេះតាមនឹងទៅចុះគ្រាន់តែថាកុំឲ្យយើងយកជាបឋមប្រធានតលតែថាបានឈ្មោះណាបានឈ្មោះបាននាមបានការសរសើរលើកតម្កើងអីបានយើងពេញចិត្តនឹងបុណ្យកុំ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 ឲ្យអញ្ចឹងចឹងបុណ្យមានតម្លៃជាងអ្នកដទៃសរសើរណាហ្នឹងឯងបុណ្យមានតម្លៃជាងណាស់បុណ្យជាឧបនិស្ស័យឲ្យសម្រេចលោកតរៈមិនមែនមានតម្លៃតិចបន្តួចគ្រាន់តែសម្រាប់អ្នកដទៃសរសើរទេបុណ្យសម្រាប់លះបាបក្នុងចិត្តរបស់យើងមិនមែនយើងធ្វើបុណ្យគ្រាន់តែល្មមមានតម្លៃប្រហែលគេសរសើរបានណាបើយើងមានទឹកចិត្តអញ្ចឹងបានន័យថាយើងអត់តាន់ស្គាល់បុណ្យទេអត់តាន់ឃើញអានុភាពរបស់បុណ្យទេដំណើរជីវិតចាកលោកនឹងទៅអ្នកណាគេទៅតាមសរសើរយើងហ៎អ្នកណាគេតាមការពារយើងកុំឲ្យទៅអបាយភូមិសរសើរចេះសរសើរហើយហ្នឹងឯងប៉ុន្តែរឿងវត្តសង្សារគឺបុណ្យណាអ្នកតាមរក្សាការពារយើងណាហ្នឹងឯងអញ្ចឹងគឺសំខាន់នៅក្នុងសេចក្តីល្អដែលយើងបានធ្វើហ្នឹងដល់តែយើងមិនតាក់ទិនត្រូវការតលតែគេសរសើរគេលើកតម្កើងអីចឹងទៅយើងវាអត់មានរឿងខកចិត្តទេហ្នឹងឯងសេចក្តីល្អដែលយើងបានបំពេញហើយចឹងរហូតដល់តែថាអ្នកដទៃនិន្ទាទៀតក៏វាមិនរលាយបុណ្យអីយើងថ្ងៃនិន្ទាអីប៉ុណ្ណឹងប៉ុណ្ណឹងទ្រាំមិនបានមិនយើងសុខចិត្តឲ្យរលាយបុណ្យរបស់យើងដើម្បីថាទៅតោះទៅខឹងទៅក្រោតតតាំងអីជាមួយអ្នកដទៃទេឲ្យខូចបុណ្យយើងអីមិនមែនថាបុណ្យធ្វើឲ្យវាបាត់ទៅណាទេប៉ុន្តែវាបាត់បង់នៅអបរចេតនាថាដែលត្រូវត្រេកអរតាមក្រោយតែយើងបានត្រេកអររឿយរឿយទៅវាបន្ថែមបុណ្យដែលបានធ្វើហើយហ្នឹងឲ្យរត់តែច្រើនច្រើនទៅទៀតហ្នឹងឯងបុណ្យនោះវាជាបន្ថែមមកតាមក្រោយក្រោយទៀតហ្នឹងឯងហើយបើយើងរវល់តែយកពេលវេលាដែលត្រូវបន្ថែមបុណ្យនឹងទៅថ្នាំងថ្នាក់អអន់ចិត្តត្រង់ដែលគេនិន្ទាថាយើងធ្វើល្អហើយនៅតែគេនិន្ទាហ្នឹងហ្នឹងមុនទៅអង្គគ្រូអាមាទោសខ្ញុំណាមករងចាំមុនទៅចឹងណាហ្នឹងឯងហើយថាម៉ោង4តែមកដល់មុនម៉ោង4ចឹងណាហ្នឹងឯងប៉ុណ្ណាហើយដល់ចឹងទៅចាំកណ្ដាលគុណចាស់ព្រះអង្គគ្រូណាបូកសរុបតាមក្រោយពួកណែម្ចាស់បុណ្យមេគេទៀតនៅខាងលើគេកណ្ដាលណាគុណចាស់ព្រះអង្គព្រះប្រឡាត់គុណណាបឋមប្រធានណាដោយសេចក្តីជ្រះថ្លាបានបុណ្យកុសលបណ្ណាបណ្ណាប្រមូលប្រគេនគុណចាស់ទាំងអស់ហ្នឹងឯងចឹងប៉ុណ្ណាខ្ញុំណាបាន30នាទីហើយ កណាមុនម៉ោង4កណាតែជាបន្តិចទៀតចុះកណាដោយក្តីរីករាយត្រេកអរជាមួយញាតិញោមណានឹកឃើញពធពិរោះចូលរួមជាមួយនឹងធម្មទានសិតតែរយសិតតែ1000ដុល្លារទាំងប៉ុណ្ណាហ្នឹងឯងដើម្បីបានទំនុកបំរុងដល់ទីអារាមដែលព្រះសង្ឃត្រូវគង់នៅថែរក្សាពុទ្ធសាសនាចឹងរំលឹកមកវិញណាដើម្បីកុំឲ្យពុទ្ធបរិស័ទយើងភ្លេចដើម្បីឲ្យយើងមានអ្វីពេញលេញគ្រប់100%គឺយើងកុំឲ្យយល់ខុសថាយើងនឹងទៅស្វែងរកអ្វីឲ្យយើងបាន100%គឺអត់ទេយើងចង់បំពេញកើនភាគរយគឺបំពេញនៅក្នុងចិត្តរបស់យើងហ្នឹងឯងយល់ទេចឹងអញ្ចឹងយើងត្រូវយល់ថាណែអា10% 20% 30ទៅដែរហ្នឹងឯងដែលវាមានការបាត់បង់ទៅនេះគឺយើងព្រមស្ដាប់បានទេព្រមដោយយើងយល់ថាក្នុងលោកនេះវាអត់មាននរណាបានអីហើយអីនឹងនៅជាមួយរហូតទេហ្នឹងហើយអ្នកណាក៏ដោយចឹងទៅណាអ្នកណាក៏ដោយហើយបើនិយាយទៅដល់បរមត្តទៀតណាសំបីតែមហាសេដ្ឋីក៏ដោយចឹងមិនបាច់ចាំតតែពេលគាត់ស្លាប់ទៅទេដែលនៅរស់ហ្នឹងក៏អត់មានអីជារបស់គាត់ដែរទៅណាដែលនៅរស់ហ្នឹងណាពីព្រោះវាមានតែវិថីចិត្តដឹងអារម្មណ៍តែប៉ុណ្្នឹងទេហើយបើនិយាយមែនទេទៅមិនមែនត្រឹមតែអត់មានអីជារបស់ខ្លួនទេខ្លួនឯងហ្នឹងក៏ជារបស់ក្នុងលោកហ្នឹងទៅទៀតនោះហ្នឹងឯងមិនមែនត្រឹមតែថាអ្វីហ្នឹងមិនមែនជារបស់យើងទេណាកាលណាបើយើងចាប់ប្រកាន់អ្វីនៅក្នុងលោកហ្នឹងយើងនឹងក្លាយទៅជារបស់លោកនេះហើយត្រូវឆេះដោយភ្លើងក្នុងលោកនេះគឺភ្លើងរាគៈភ្លើងទោសៈភ្លើងមោហៈភ្លើងជាតិជារៀបជាធិមរណៈសោកៈបរិទេវៈទុក្ខតោមនស្សៈឧបាយាសៈលោកសន្និវៈត្រូវភ្លើងឆេះហើយយើងត្រូវឆេះក្នុងលោកសន្និវៈនឹងឯងចឹងទាន់ពេលវេលាភ្លាមដែលយើងចាប់ប្រកាន់ថានេះរបស់យើងនោះរបស់យើងគឺយើងជារបស់ក្នុងលោកនេះចឹងអានឹងជាណាជាការពិតដោយបរមត្តដែលពុទ្ធបរិស័ទយើងត្រូវចាប់សេចក្តីនឹងឲ្យបានចឹងហ្នឹងឯងមកពីអីបានយើងទៅជារបស់ក្នុងលោកនេះគឺណាអានឹងវាជារឿងសេចក្តីប្រកាន់ណាហើយយើងក្នុងលោកនឹងយ៉ាងម៉េចចុះអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណੰវិញ្ញាណបច្ចយានាមរូបង្នាមរូបបច្ចយាសលាយតនੰអានឹងស្អីហ្នឹងហ៎មិនយើងហ៎ហើយយើងនឹងមានផុតពីចាកលោកឯណាមិននៅក្នុងលោកហ៎ហើយតែនៅក្នុងលោកមិនភ្លើងឆេះភ្លើងទុកភ្លើងកិលេសហ្នឹងហើយទាំងបច្ចុប្បន្ននឹងឯងចឹងទៅណាទាំងបច្ចុប្បន្នដែលចាប់ប្រកាន់អ្វីហ្នឹងគឺបានន័យថាចងខ្លួនឯងឲ្យជាប់នៅក្នុងលោកនេះហ្នឹងឯងបានទៅជារបស់ក្នុងលោកហ្នឹងហ្នឹងឯងបើយើងប្រតិបត្តិដើម្បីថាកុំឲ្យជារបស់ក្នុងលោកនេះហ្នឹងគឺយើងនិយាយអំពីបដិបទាប្រព្រឹត្តទៅដើម្បីនិរោធៈអរិយសច្ចៈកណាដោយការមិនចាប់មិនប្រកាន់អ្វីហ្នឹងហើយមិនចាប់មិនប្រកាន់តើមានវិបស្សនាដល់តែបានឃើញថាអ្វីទាំងអស់ហ្នឹងវាមានការអស់ទៅជាធម្មតាធម្មតាធัวគឺវាដូចជាយើងទៅមើលទឹកហូរអញ្ចឹងណាហ្នឹងឯងទឹកជ្រោះ ច្រកល្អៀងទឹកជ្រោះជ្រាវណា ស្ថិតតែហូរធ្លាក់ពីភ្នំអរ៉ាល់មកទៀតកណា នំអរ៉ាល់នឹងបានធេទឹកនឹងណា សម្រាប់បកបកើតផលអីអីទៅច្រើនទាំងហ្នឹងឯង។ ហើយអាផ្លូវមកមិញហ្នឹង ហូរពីភ្នំអរ៉ាល់ទៅហ្នឹង ទៅដល់គង្គគាហ្នឹងឯង ចូលពីព្រៃខ្មែរមកហ្នឹង មានកន្លែងមួយដាក់រមណីយដ្ឋានគង្គគាហ្នឹង អាហ្នឹងហូរទៅដល់ហ្នឹង ហូរពីភ្នំអរ៉ាល់ទៅណាហ្នឹងឯង បានបង្កបង្កើតផលដោយកសែទឹកហ្នឹង។ ហើយនៅខាងរមណីយដ្ឋានទឹកធ្លាក់ជ្រាវហ្នឹង យើងផ្លូវមកហ្នឹង ទាំងផ្លូវចូលពីអមលៀងមកហ្នឹង ឥឡូវចាក់កស៊ូអស់ហើយចឹងគុណចាស់ នៅតែស្ពាន2 3ពងឲ្យធ្វើវៀងស្ពាន2 3 ក្រៅពីហ្នឹងក៏ស៊ូអស់ហើយ ស៊ូទៅបច្ចៈមិនតាន់ទាំងផុសអី នៅតែនៅថ្មថ្មនៅឡើយ បន្តិចទៀតអត់ក្តៅទៅផុសមក។ អញ្ចឹងយើងបានផ្លូវឆ្លងកាត់ ដូចថាពងឆ្នាំង ពងស្ពឺ ពងសោមអីអី ក្នុងដំណើរបនទៀនអីអី គឺថាយើងឆ្លងកាត់ទៅបានស្រួលហើយណា ចេញទៅអរ៉ាល់ទៅពងស្ពឺទៅហ្នឹងឯង។ ហើយចូលពីអមលៀងនឹងមក វាបំបែកណា បំបែកផ្លូវហ្នឹង វាឆ្វេងដៃវាត្រង់ដែរទេ ហើយផ្លូវយើងមកពងឆ្នាំងហ្នឹង វាកន្លែងហ្នឹងវាបត់ស្ដាំដៃបន្តិចហ្នឹង ហើយយើងមកត្រង់ចូលមកភ្នំអរ៉ាល់ណា ទឹកធ្លាក់ដឹងប្រមាណជាន់នោះ ជាន់ទី1ហ្នឹងក៏ឡើងហត់បន្តិចចឹងទៅ សួរអ្នកស្រុកអ្នកភូមិទៅ មានច្រើនជាន់ទៅលើទៀតណោះ ទឹកហូរពីលើភ្នំចុះមកទេ។ ហើយយើងមានការទុកទេ នៅពេលដែលទឹកវាហូរចុះទៅក្រោមចឹងណោះ គេដាក់បំពង់ បំពង់ហ្នឹងមានចាំបាច់ម៉ាស៊ីនបូមអីហ្នឹងឯង ទឹកវាហូរចូលមកប្រើប្រាស់បន្ទប់ទឹកអីហ្នឹង ដល់សបោទឹកទៅស្អាត ទប់ទឹកណា អត់មានយកលុយយកកាក់អីទេ សាធារណៈអីស្អាត ដាក់តែបាសសាំងមួយបង្ហូរទឹកចូលហៀទឹកហ្នឹងហ្នឹងឯង ចឹងទៅប្រើប្រាស់ទុកទឹកសម្រាប់កូនចៅខ្មែរយើងអីអីហ្នឹងទៅប្រើប្រាស់ ភ្ញៀវបរទេសអីក៏បានហ្នឹងឯងហ្នឹងឯង។ ខ្ញុំណាគ្រាន់តែលើកឡើងមកនេះ ចង់យកសេចក្តីដែលថាយើងមានកើតទុកនឹងទឹកដែលវាហូរធ្លាក់ទៅនឹងទេ ទៅអស់ហើយ អស់អាលៀងហើយ អស់របស់ខ្ញុំហើយ យើងមានតែគិតចឹងឯង មើលមើល មានគិតថាទឹករបស់ខ្ញុំនឹងហូរទៅអស់ហើយ ធ្វើម៉េចទុកឲ្យជាប់អីអីណា យើងមានតែរីករាយឲ្យទឹកនឹងវាហូរទៅទៀតហ្នឹងឯង។ យ៉ាងណាមិញ វិបស្សនាដែលឃើញសង្ខារធัวដែលអស់ទៅសូន្យទៅហ្នឹង ដូចឃើញទឹកហូរយ៉ាង វាសំខាន់ត្រង់មិនចាប់ប្រកាន់ មិនហួងហែងហ្នឹង វាអត់ហួងហែងទុកថានាមរូបនឹងជារបស់យើងអស់ហើយអីណា ព្រោះអតីតកាលវាធម្មតា អ្វីអ្វីដែលកើតឡើងហើយវាកន្លងទៅ អតីតាធម្មា គ្រាន់តែយើងមើលបច្ចុប្បន្នហ្នឹងណា មិនចាប់ប្រកាន់បច្ចុប្បន្ន ដូចថារូបជាធាតុមិនដឹង ដូចតែយើងមិនប្រកាន់ដីទឹកភ្លើងចោលខាងក្រៅអញ្ចឹងណា រួចទៅវានៅនាមធัวដែលដឹងអារម្មណ៍ហ្នឹង វេទនាសោយអារម្មណ៍ វិញ្ញាណដឹងអារម្មណ៍ រួចទៅរលត់ទៅឯណា យើងដែលចាំបាច់បានអី ចាំបាច់បានអីពីអតីតយកមកឲ្យណាណាហ្នឹង ចេះតែចង់ចង់ចង់រស់ខ្លួនឯងដែលជាអ្នកបានផងមើលហ្នឹងឯង។ កុំឲ្យរស់តែអ្វីអ្វីខាងក្រៅ កុំឲ្យរស់តែប្រាក់ពេកមើល រស់ខ្លួនយើងជាអ្នកបានប្រាក់ផងមើល តើអ្នកណាដែលជាអ្នកបានអីហ្នឹង យើងមើលមើលនេះ។ គ្រាន់តែរដ្ឋីចោតប្រកាន់មូលបង្កាច់ព្រះភិក្ខុសង្ឃព្រះរាមាពភា ធ្វើឃាតព្រះមហាមោគលាន អីអីទាំងអស់ហ្នឹងរឿងហ្នឹងរឿងមកពីអត់អត់បានដឹងអត់បានដឹងរឿងដែលវេទនាសោយអារម្មណ៍វាមានខ្លួនឯងណាវិញ្ញាណដឹងអារម្មណ៍ហើយរលត់ទៅគឺវាមានខ្លួនយើងបានអីក្នុងលោកហ្នឹងតែប៉ុណ្្នឹងទេការរស់នៅប៉ុន្តែដល់តែប្រកាន់ថានេះយើងបាត់បរិស័ទអស់ហើយបាត់លៀបសការៈអស់ហើយអញ្ចឹងត្រូវទៅធ្វើនៅអំពើបាបកម្មទាំងអស់ហ្នឹងធ្វើយ៉ាងម៉េចឲ្យប្រសមណៈគោដំភិក្ខុសង្ឃនឹងអាប់មុខអាប់មាត់ទៅហើយនឹងបានលៀបសការៈបានបរិស័ទមកបើគាត់នឹងអ្នកបានមែនទៅចុះនឹងឯងព្រោះគាត់វាបាត់បង់ណាឲ្យគាត់វាបានមែនទៅចុះព្រោះគាត់ដូច7អំពេកអញ្ចឹងវាបានភ្លឺតែពេលយប់ពេលដល់ទៅព្រះអាទិត្យរះឡើងវាអស់ពន្លឺទៅយ៉ាងណាមិញដល់ទៅព្រះពុទ្ធអង្គត្រាស់ដឹងឡើងដូចព្រះអាទិត្យរះអញ្ចឹងវាបាត់អស់ទៅណាពន្លឺ7អំពេកហ្នឹងណាលៀបតការៈអីអីបរិស័ទអីហ្នឹងវាខ្ទេចខ្ទីអស់ទៅឥឡូវឲ្យគាត់ទៅដណ្ដើមយកមកថាឲ្យគាត់បានមែនទៅវាអត់មានណាវាអត់មានគាត់អ្នកបានណាប៉ុន្តែអាសូរណាស់មើលមើលហេតុតែមិនដឹងណាទៅធ្វើបាបកម្មចោតប្រកាន់មូលបង្កាច់សម្លាប់នាងសុន្ទរីអីអីឲ្យឲ្យនាងចេញចាមានវិការនឹងទៅចោតប្រកាន់ព្រះអង្គធ្វើមានទីពោះធ្វើអីអីហ្នឹងហ្នឹងឯងហើយមើលមើលទៅអំពើបាបកម្មធ្ងន់មែនទេណាណាដើម្បីអីដើម្បីថាឲ្យខ្លួនឯងហ្នឹងបានបរិស័ទបានលៀបសការៈព្រោះខ្លួនឯងបានមែនទៅហើយវាអត់វាមានតែវេទនាសោយអារម្មណ៍រលត់ទៅហើយដល់ពុទ្ធបរិស័ទយើងដែលដឹងឡើងដឹងឡើងអញ្ចឹងទៅធ្វើបញ្ញវរិយហ្នឹងធ្វើឲ្យអ្នកណាម្ល៉េះមានតែជ្រះថ្លានឹងបរតនត្រ័យទេហ្នឹងឯងអរប្រគុណព្រះអង្គដែលបានបង្ហាត់បង្រៀនប្រកាសនៅសច្ចធម៌ដែលធ្វើឲ្យយើងបានចេះដឹងទៅវាអត់ចាំបាច់ខ្វល់នឹងខ្លួនឯងនេះវាអត់ចាំបាច់ហួងហែងឲ្យខ្លួនយើងនឹងមានអីបានអីប្រៀបផ្ទឹមនឹងអ្នកដទៃអីវាអត់ចាំបាច់មានសេចក្តីសុខក្នុងបច្ចុប្បន្នតាន់ពេលវេលាតែម្ដងធัวមានអញ្ចឹងណាពិតពិតអញ្ចឹងណាពុទ្ធបរិស័ទយើងបដិបត្តិធัวណាបច្ចុប្បន្នហ្នឹងណាកុំឲ្យធัวហ្នឹងរំលងកុំឲ្យយើងខ្វៀងពីធัวណាហ្នឹងឯងគឺស្ដាប់ហើយស្ដាប់ទៀតផ្ទៀងផ្ទាត់ជាមួយគ្នានឹងកិច្ចប្រតិបត្តិនឹងឯងមិនងាយយើងទទួលបានទេពីព្រោះវានៅដោយសកាយទិដ្ឋិនឹងអញគឺអញហើយងើយអញវាចេញមកទទួលរឿងបានលៀបបានយោះវាចេញមកទទួលរឿងគេសរសើរគេនិន្ទាវាចេញមកទទួលរឿងកូនរឿងចៅរឿងខ្វាយខ្វល់មកពីអត់បានកំណត់រូបធម៌ជាធាតុមិនដឹងទៅនាមធម៌ដែលដឹងអារម្មណ៍ដោយឡែកពីរូបទៅហើយវាអត់បានកំណត់ទៅលើនាមធម៌ដែលដឹងអារម្មណ៍នឹងសព្វេធម្មាអនត្តាឲ្យឃើញជាបរមត្តធម៌ដែលវាអត់មែនយើងនោះវាអត់មានបញ្ញាហ្នឹងដល់អញ្ចឹងគឺថាអាត្មាអញហ្នឹងគឺអ្នកឃើញអញហ្នឹងអ្នកឮអញដឹងក្លិនដឹងរសដឹងរឿងហ្នឹងឯងដល់តែអញអញ្ចឹងទៅគឺវាត្រូវខ្វល់ព្រោះតែមានខ្លួនអញវាត្រូវមានអ្វីៗជារបស់អញហើយអញ្ចឹងតណ្ហានោះវាត្រូវការអ្វីៗជាទីត្រេកអរជាទីពេញចិត្តចឹងបានសម្រួលទៅណាពុទ្ធបរិស័ទយើងសម្រួលទៅព្រមទៅអា10% 20%អីហ្នឹងឬសូត្រតែកើតទុករឿងអីរឿងអីហើយចុះអាស្អីស្អីដែលសម្រាប់ឲ្យត្រេកអរមកសន្ធឹកមិនក៏មិនអរទៅចាស់ថ្លៃហើយហ្នឹងឯងបាននៅរស់ហើយហ្នឹងណាมันអាចត្រេកអរនឹងអាការរស់ដល់តែពេលឈឺថាអូសុកចិត្តចំណាយរាប់ម៉ឺនរាប់លានដុល្លារដល់ប៉ុណ្ណឹងទៀតណាដើម្បីឲ្យបានរស់ដល់តែបានរស់អត់អត់អត់មានសេចក្តីសុខជាមួយនឹងការរស់រស់នៅទៅសំរឿងតិចបន្តួចតិចតួចឲ្យតែកើតទុកហ្នឹងឯងចង់តែថារស់ធ្វើអីចឹងហ៎ចង់តែថាអញ្ចឹងទេណាហ្នឹងឯងដូច្នេះគឺថាជីវិតដែលយើងបដូរផ្ដាច់ដើម្បីឲ្យបានរស់នៅហ្នឹងហ្នឹងឯងគឺសំខាន់ដែលយើងត្រូវប្រើប្រាស់ជាមួយនឹងបរតនត្រ័យត្រូវមានឱកាសប្រគុណចាស់គង់នៅក្នុងពភ្នោះបានមួយម៉ោងមួយម៉ោងហ្នឹងមានតម្លៃប៉ុណ្ណាទៅជីវិតគង់នៅក្នុងពភ្នោះមើលមើលគិតដល់មួយថ្ងៃមួយម៉ោងមួយម៉ោងហ្នឹងមកដង្ហើមមកដង្ហើមហ្នឹងជាការសន្សំអប់រំឥន្ទ្រីឲ្យចាស់ខ្លាណា អានឹងឯងអានឹងឯងដែលយើងសុខចិត្តថាលះបង់ទ្រព្យសម្បត្តិបណ្ណាបណ្ណាដើម្បីឲ្យបានការរស់មកហ្នឹងគឺដើម្បីយើងមានជីវិតរស់បានយើងកាន់សិលបានយើងស្ដាប់ធម៌កើតយើងបំពេញសេចក្តីល្អអប់រំចិត្តបានហើយបើយើងមិនប្រឹងប្រែងទេយើងចេះតែបានរស់មកពីណារស់សិនរស់សិនដូចតែរស់ហើយហ្នឹងវាមិនមែនចេះតែរហូតឯណាមិនចឹងចឹងត្រូវតែបញ្ញាប់បញ្ញាប់ពេលនេះឯងចឹងគណាត្រូវតែបញ្ញាប់បញ្ញាប់ហើយបើណាមិនចង់ឲ្យយើងនៅក្នុងលោកនេះទេតតែកុំចាប់លោកហ្នឹងត្រូវត្រូវឲ្យដឹងតែកាលណាយើងចាប់ប្រកាន់លោកនឹងជារបស់យើងគឺបានន័យថាយើងទេជារបស់លោកនេះគឺណារំលឹករំលឹកកន្លែងហ្នឹងទៀតគឺណាហើយថាយើងជារបស់លោកនេះហ្នឹងគឺត្រូវស្ដាប់ឲ្យបានណាដូចឆេះទាំងរស់អញ្ចឹងណាព្រោះលោកនេះជាភ្លើងគឺណាលោកនឹងជាភ្លើងអានេះវាគ្រាន់យើងនៅជាមនុស្សទេប៉ុន្តែថាវាមានភ្លើងកិលេសវាដុតឆេះចឹងទៅប៉ុន្តែវាមានភ្លើងអបាយភូមិមកភ្លើងនរកហ្នឹងឯងមិនចាំបាច់តតែចែកឋានទៅបានគេបូជាទេរឿងវត្តសង្សារណាហ្នឹងឯងពុទ្ធអង្គទ្រង់ប្រកាសសម្ដែងដែលពនាងសមេធាលើកមកណាទិវសេទិវសេតេសតិសតានិសតិវាលំពេងតិហ្នឹងវា3សតានិវា100ណាវា300លំពេងហ្នឹងចឹងទិវសេទិវសេតិសតិសតានិនវៈនវាបាតៃយំកាយមហេវសៈសតំបិបខេតោសៃយោទុក្ខសៈជេវៈខយោបើលំពេងនៃសំលៀងថ្មីថ្មីធ្លាក់មកត្រូវកាយនឹងមួយថ្ងៃ300មួយថ្ងៃ300រហូតដល់ទៅវសៈសតំបិ100ឆ្នាំមានសេចក្តីទុកមែនគឺណាប្រធាតោហ្នឹងចឹងក៏ប៉ុន្តែបើមានការអស់ទៅនៃទុកដោយការប្រហារទៅដោយលំពេងយ៉ាងហ្នឹងមួយថ្ងៃ300ហ្នឹងបាន100ឆ្នាំទៅបានរួចផុតចាកទុកគឺជាការប្រសើរគឺណាជាការប្រសើរសៃយោប្រសើរប្រសើរត្រង់ណាត្រង់ដែលថាទុក្ខសៈជេវៈខយោនេះព្រោះមានការអស់ទៅនៃទុកហ្នឹងប៉ុន្តែវាអត់មានវិធីឲ្យអស់ទៅនៃទុកដោយការចាក់ដោយលំពេងអញ្ចឹងទេវាអត់មានទេមានតែអ្នកទាំងឡាយប្រឹងប្រែងជាយាមអត់ធន់ណាកុំរំអួយជាមួយគ្នានឹងសេចក្តីទុកលំបាករឿងអីរឿងអីនេះបើប៉ុណ្ណឹងវាមិនដូចជាការចាក់ដោយលំពេងទេឲ្យតែព្រះមច្ចរិយធម៌ហ្នឹងប្រព្រឹត្តទៅដើម្បីត្រាស់ដឹងសច្ចធម៌អាហ្នឹងព្រះអង្គសម្ដែងហ្នឹងរំលឹកឲ្យយើងប្រឹងប្រែងឡើងឲ្យរឹងប៉ឹងឡើងកុំឲ្យទន់ខ្សោយពីព្រោះជាភិក្ខុឃើញភ័យក្នុងវត្តដាក់កណាវាក្រៃលែងជាងលំពេងមួយថ្ងៃ300អស់100ឆ្នាំនឹងទៅទៀតរឿងទុកក្នុងវត្តដាក់ហ្នឹងណាហ្នឹងឯងឥឡូវពេលនេះគឺយើងបានកើតមកជាមនុស្សប៉ុណ្ណឹងវាមានទុកលំបាកអីដូចត្រូវមកលំពេងអីណាហើយប្រព្រឹត្តព្រះមច្ចរិយធម៌ហ្នឹងមានសេចក្តីសុខផ្លូវចិត្តទៅទៀតទោះជាលំបាកផ្លូវកាយក្តៅត្រជាក់ស្រេកឃ្លានអីហ្នឹងយ៉ាងណាជំងឺរោគាអីហ្នឹងយ៉ាងម៉េចអីអីហ្នឹងគឺថាកុំឲ្យបាត់បង់នៅព្រះមច្ចរិយធម៌ក្នុងដំណើរឲ្យឃើញសច្ចធម៌បានរួចផុតចាកទុក្ខនឹងគឺខ្លឹមសារដែលដែលព្រះពុទ្ធអង្គទ្រង់ប្រកាសសម្ដែងក្នុងន័យហ្នឹងណាហ្នឹងឯងបានជាពនាងសមេធាបញ្ជាក់មកថាអឈុបកឆេខេតាំងយេវញ្ញូអេវ៉ាំងសត្វណោវចនំបុគ្គលដែលជាអ្នកចេះដឹងណាវញ្ញូហ្នឹងបុគ្គលណាដែលជាអ្នកប្រាជ្ញបានដឹងសត្វណោវចនំពាក្យទូមានព្រានបដៅរបស់ព្រះសាស្តាអញ្ចឹងនៅពេលដែលមានសេចក្តីទុក្ខខេតាំងនឹងយ៉ាងណាគឺអឈុបកឆេក៏បីទទួលទៅសេចក្តីទុក្ខនឹងនោះវាមិនដល់ការចាក់ដោយលំពេងទេហើយប្រព្រឹត្តទៅដើម្បីត្រាស់ដឹងសច្ចធម៌ដោយព្រះមច្ចរិយធម៌គឺណាមិនមែនយើងទៅធ្វើខ្លួនឲ្យទុកឲ្យលំបាកអីប៉ុន្តែវាត្រូវមានទុកមានលំបាកកើតឡើងប្រចាំបញ្ញខណ្ឌណាវាត្រូវទុកលំបាកដោយប្រការណាណាវាបៀតបៀនពីកិលេសខ្លះចឹងទៅវាបៀតបៀនដោយសម្ផស្សក្តៅត្រជាក់ឬក៏ជំងឺរោគាអីចឹងទៅនឹងឯងចឹងឬក៏ដូចជា គេច្រឡំគេច្រឡំលោកជាយាមទៅស្មានតែមរឹកហ្នឹងឯងព្រោះលោកដើរដើរទៅពងជើងពងអីចឹងទៅលោកក៏ប្រឹងប្រែងជាយាមមិនឲ្យថៃនមិត្តភ័ក្តិគ្រប់សង្កត់លុតលុតជង្គង់ដើរអីអីចឹងទៅនៅក្នុងប្រកម្មដ្ឋានហ្នឹងគេច្រឡំស្មានតែមរឹកចាក់ដោយលំពេងធ្លុះពីម្ខាងទៅម្ខាងចឹងជាយាមអត់ធន់រហូតសម្រាប់ព្រះរហ័តទៅអង្គខ្លះក៏ត្រូវខ្លាខំទៅមិនមែនទៅធ្វើឲ្យខ្លាខំឯណាប៉ុន្តែថាដល់តែវាមានជួបរឿងអញ្ចឹងនឹងឯងចឹងលោកលះបង់បញ្ញខណ្ឌនឹងជាមួយនឹងវិបស្សនានឹងសម្រាប់ព្រះរហ័តទៅនៅក្នុងមាត់ខ្លានឹងក៏មានដែរអដ្ឋកថាសតិប្បដ្ឋានសូត្រហ្នឹងឯងប្រធេរៈទេសៈបាក់ស្មងទាំងពីរអីអីទាំងអស់ហ្នឹងអាហ្នឹងនិយាយពីសេចក្តីទុក្ខហ្នឹងឯងអាចទទួលបានមិនអោយតោមនោះមិនអោយខឹងក្រោតមិនអោយក្តៅក្រហាយចូលមកបំផ្លាញឬគល់នៃព្រះមច្ចរិយធម៌គឺសិលទេព្រះនាងសមេធាថាសីលានិព្រះមច្ចរិយ៉ាងយាវជីវំអ្នកទុសាយ៉ាងកូននឹងប្រព្រឹត្តព្រះមច្ចរិយធម៌មានសិលជាឫសគល់ជាភូមិឋាននេះរហូតអស់ជីវិតដោយមិនមានការប្រទុះឡើយនឹងឯងទៀតគឺដើម្បីជាប្រយោជន៍ឲ្យបានរួចផុតចាកទុក្ខជាតិមរណបហានាយៈនឹងឯងចឹងគណាចឹងនៅក្នុងសេចក្តីនៃពធយើងយល់មករឿងឯណារឿងឯមករឿងថងដែលថាយើងធ្វើទុកក្នុងចិត្តខុសស្ដាយអារបស់ដូចឥឡូវនិយាយថា10%រវល់ដែលស្ដាយអា10%យើងអត់បាននៅជាសុខជាមួយនឹងអា90%នេះហើយតើយើងមានធ្វើអីអា90ហ្នឹងវាអត់បានឲ្យយើងត្រេកអរផងហ្នឹងយើងគិតទៅរត់តែអា10ដែលវានេះទៅនោះណាដល់តែអា90ដែលមានអត់បានឲ្យយើងសុខឃើញឃើញផ្ទះប៉ុណ្ណានៃហើយសម្រានកើតទុកឯងមានផ្ទះនឹងឲ្យសុខឯណាមកពីរវល់តែគិតដល់អារឿងដែលបាត់បង់អីដែលវាបាត់បង់ទៅវាប្រែប្រួលទៅនោះដូច្នេះត្រូវមានស្មារតីឡើងថាក្នុងលោកនេះវាអត់មានរបស់អីក្នុងលោកនឹងសម្រាប់ឲ្យយើងគ្រប់ទេបើយើងមិនព្រមគ្រប់ហើយអត់មាននរណា100%ទេអត់មាននរណាបានអី100%ខ្លួនឯងទេមានតែការអប់រំចិត្តទេហ្នឹងឯងហើយមើលមើលអ្វីអ្វីយើងអាចនៅរស់បានបានដូចតែយើងនៅមានបច្ច័យ4ហើយប៉ុន្តែមកពីយើងជាប់ជាពាក់ហួងហែងនឹងអ្វីអ្វីសូម្បីគ្រាន់តែរបស់ដែលមិនគួរស្ដាយក៏ចេះស្ដាយឲ្យកើតទុកដែរនោះហ្នឹងឯងថាកពិចកប៉ុកអញ្ចឹងហ្នឹងដែលយើងបាត់បង់មួម៉ៅក្តៅក្រហាយអាណាយោរបស់អញអីហ្នឹងខឹងអីហ្នឹងសិតតែអាណាមីណាអីអីចឹងទៅលោឡាទៅស្អីស្អីទិញទួចចំណីចំណុកផ្លែឈើឬក៏ស្អីស្អីហ្នឹងណាអាស្អីស្អីហ្នឹងវាប៉ុណ្្នឹងហើយហើយយើងយើងយើងគិតថាវាអត់អីគិតអានៅពេលដែលយើងខឹងមួម៉ៅហ្នឹងយើងគិតថាអត់អីហ្នឹងឯងអាហ្នឹងមកពីយើងអត់បានឃើញទោសនៃការបាត់បង់ឱកាសពេលវេលាជាមួយគ្នានឹងការមួម៉ៅក្តៅក្រហាយអាហ្នឹងគ្រាន់តែមួយរឿងចុះនៅអារវើរវាយទៅរឿងអីទៀតនៅអាលោភៈជាប់ជំពាក់ស្អីបោះអញស្អីបោះអញមកសម្បើមទៀតប៉ុណ្ណាហ្នឹងឯងយើងមានបានពិនិត្យមើលអញ្ចឹងទៅបានវាចិត្តតែមានរឿងប្រកែប្រកាន់ហួងហែងហ្នឹងដោយសារយើងអត់បានអប់រំចិត្តដូច្នេះយើងត្រូវរៀនអប់រំចិត្តឡើងហ្នឹងឯងរបស់ដែលវាបាត់1 2 3ទៅហើយហ្នឹងក៏ឲ្យវាបាត់ទៅប៉ុន្តែយើងនៅជាមួយនឹងអារបស់ណាយើងគិតជាភាគរយ70 80%ទៀតនោះហ្នឹងឯងហើយជាពិសេសជីវិតដែលនៅរស់នេះមើលមើលទាំងគេសុកចិត្តចំណាយប្រាក់រាប់ម៉ឺនរាប់លានណាដល់តែពេលយើងមើលមើលដល់ដឹងថាដល់ពេលយើងត្រូវស្លាប់វៃវៃក៏យើងណា ដូចថាព្រមព្រមលះបង់ទៅដែរបើអាចថាឲ្យយើងបាននៅរស់បន្តទៅទៀតបានហ្នឹងគឺធំដុំមែនទេណាដល់តែយើងបានជីវិតនៅរស់ហើយហ្នឹងឯងយើងបែរទៅជាមិនឃើញថាអ្វីដែលយើងនៅមានហ្នឹងវាសមគួរសម្រាប់យើងហើយអ្វីអ្វីដែលបាត់បង់បន្តិចបន្តួចទេហើយវាត្រូវតែបាត់បង់ជាធម្មតាអញ្ចឹងទៅទៀតដូចជាពេលខ្លះមានរឿងរ៉ាវកូនចៅរឿងខ្លះក៏ភរិយាស្វាមីរឿងខ្លះក៏កិច្ចការងាររឿងណាដីស្រែដីចំការអីអីចឹងទៅមួងម៉ៅអស់យ៉ាងហ្មងវាមកយករបស់ឯងយកអស់ប៉ុណ្ណាទៅយកអស់មកមកធ្វើលបងអាចមកហាត់អីចឹងមកមកកន្លះម៉ែត្រអីចឹងណាមិនមែនមកហាត់មកហិតតាទេហ្នឹងឯងមួម៉ៅហ្នឹងអារឿងហ្នឹងរួប្តឹងរួផ្ដល់អីចឹងទៅមិនហាមឃាត់អីទេកិច្ចការងារទាំងអស់ហ្នឹងណាខ្ញុំមិនបានចូលរួមទេណាមិនហាមឃាត់ក៏មិនបានទៅត្រេកអរអីជាមួយនឹងទៅដែរគ្រាន់តែលើកឡើងថាអ្វីអ្វីដែលយើងនៅមានទៀតសម្បើមនោះវាដូចជាអត់មានគេណាវាដូចជាអត់មានព្រោះមិនបានឲ្យយើងមានសេចក្តីសុខរវល់តែមួម៉ៅហ្នឹងអាបាត់បន្តិចហ្នឹងណាហើយញាតិញោមយល់ទេមើលមើលហ្នឹងហើយរវល់តែសោកសៅដៅកាហាយជាមួយនឹងរបស់ដែលបាត់បង់បន្តិចបន្តួចទៅធ្វើឲ្យយើងផ្លាតផ្លាត់គេណាផ្លាត់ផ្លាតគេណាមិនបាននៅជាសុខជាមួយនឹងរបស់ដែលមានហើយយើងគិតមើលអារបស់ដែលមានហើយមិនឲ្យយើងបានសុខហើយនឹងអារបស់ដែលបាត់ទៅមានខុសអីគ្នាគេណាហើយយើងគ្រាន់តែគិតមកវឹបបោះអញវាបានអាប៉ុណ្ណឹងគ្រាន់តែគិតថាអញនៅមានស្អីស្អីមានជីវិតរស់នៅមានផ្ទះមានលុយមានឡានសម្បើមទៀតណាគ្រាន់តែគិតប៉ុណ្ណឹងប៉ុន្តែអាគំនិតដែលវានាំឲ្យមួម៉ៅនោះវាទាញទៅទៀតហ่ะវាអូសទៅឲ្យគិតយកបើអញខឹងណាអញណានៃឲ្យតល់តែឈ្នះហ្នឹងហើយបាត់អស់ណែឧទាហរណ៍ថាប្រហែល10000ដុល្លារចុះថាប៉ុណ្ណឹងឲ្យច្រើនបន្តិចអញមិនព្រមចាញ់អញព្រមចាញ់ណាអញសុកចិត្តលក់ដីអញមកកន្លែងទៀតឲ្យបានឈ្នះឯងគិតហ្នឹងអាដីមកកន្លែងទៀតនោះអស់50000ណាដើម្បីឲ្យបានឈ្នះអាដី10000នេះហ្នឹងអាហ្នឹងឃើញទេព្រោះតែចង់ឈ្នះឃើញទេព្រោះហេតុតែចង់ឈ្នះអស់ប្រាក់លើសអា10000ហ្នឹងទៅទៀតអា10000ហ្នឹងបើថាព្រមអស់ទៅហីទៅវាមានអីនៅមួយសន្ធឹកទៀតប៉ុន្តែមកពីរឿងចង់ឈ្នះអ្នកដទៃហ្នឹងហ្នឹងឯងអញ្ចឹងទៅគឺថាត្រូវគិតគូរយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចហ្នឹងអស់ដីមួយដុំទៅទៀតទៅហ្នឹងឯងមិនព្រមឈ្នះទៀតរីងរៃរ៉ាំរៃនៅតបៅដួងចិត្តហ្នឹងអញ្ចឹងទៅហ្នឹងឯងមើលអត់ព្រមសះអាហ្នឹងមើលមើលទាំងព្រោះហេតុតែបោះអញបោះអញបោះអញចាស់ថ្លៃហើយបោះអញមើលមើលទៅណារស់អញនឹងដើម្បីឲ្យជាម្ចាស់នៃអ្វីអ្វីនឹងឲ្យឃើញមកក្រៅទៅពីវិថីចិត្តដឹងអារម្មណ៍ហ្នឹងយើងនឹងជាស្អីទៅមកហួងហែងអ្វីអ្វីក្នុងលោកនឹងជាបោះអញមិនមែនរៀបរៀងអីរឿងប្រយោជន៍បច្ចុប្បន្នដើម្បីថាយើងមានយើងបានយើងគ្រប់គ្រងយើងហួងហែងអីអីហ្នឹងគឺវាជាធម្មតារបស់ការិវៈណាប៉ុន្តែនេះនិយាយដើម្បីបើយើងស្ដាប់បាននេះសម្រួលផ្លូវចិត្តរបស់យើងនេះកុំឲ្យចិត្តតែមួម៉ៅក្តៅក្រហាយជាមួយតែនឹងទ្រព្យរបស់ឯងនេះទ្រព្យរបស់ខ្លួនឯងដែលសន្មត់ហ្នឹងណាហើយវាមានជាយតិជុំប៉ុន្តែវាទៅជាមួម៉ៅក្តៅក្រហាយហ្នឹងហ្នឹងឯងណារឿងរ៉ាវអីអីជាមួយអ្នកដតីអីអីហ្នឹងអាអស់ទ្រព្យនោះវាអស់ហើយវាអស់បុណ្យទៅទៀតណាវាអស់បុណ្យទៅទៀតអស់បុណ្យអស់មិន ចូលរវល់ខឹងបានប៉ុនអីហ្នឹងឯងពេលវេលាគេត្រូវធ្វើបុណ្យតិចល្អមកវត្តងាកឡើងម៉ោង4ម៉ោង5សូត្រធัวឲ្យរងំក្រោមពពោទីព្រឹកព្រះវិហារបច្ចេកដីអីអីចឹងទៅឯងវល់មួម៉ៅឆ្លាចុះឆ្លាឡើងរត់ការរឿងនេះរឿងនោះមិនដឹងចេះថាទៅជារឿងស្អីទៅជារឿងស្អីមែនណាហើយវាមានរឿងមួម៉ៅដៅកាហាយណាបាត់បង់នៅអ្វីអ្វីច្រើនច្រើនទៅទៀតប៉ុណ្ណារបស់ហួងហែងដែលជារបស់ខ្លួនឯងហ្នឹងរក្សាការពារចឹងទៅដល់ទៅវាមានអារបស់អញខ្លួនអញហ្នឹងវាចេញមកចឹងទៅវាហួងហែងចឹងហួងហែងទៅវាសុកចិត្តយកទៅពីឈ្នះខ្លះហ្នឹងចង់យកទៅពីឈ្នះកដោហ្នឹងហើយចង់យកទៅពីឈ្នះកដោមួម៉ៅកដៅកាហើយយកភ្លើងដុតរៀលចុះឡើងឆេះចកាអំពៅអស់ចង់ឈ្នះកដោនឹងអស់ជាការអំពៅទៅរៀលទៅឆេះចកាគេទៀតសងគេទៀតហ្នឹងឯងអាហ្នឹងវាមានរបៀបអញ្ចឹងណាហ្នឹងឯងរបៀបអញ្ចឹងនៅក្នុងជីវិតយើងត្រូវអប់រំចិត្តឲ្យតិចតិចជាមួយគ្នានឹងគ្រប់រឿងទាំងអស់ហ្នឹងឲ្យតិចតិចទៅប៉ុណ្ណាហ្នឹងឯងយើងអប់រំចិត្តដោយថាវាមានការខឹងក្រោធអីកើតឡើងណាប៉ុណ្ណាគឺសំខាន់បំផុតគឺសតិប្បដ្ឋានទៅប៉ុណ្ណាសតិប្បដ្ឋានហ្នឹងដែលរលឹកដឹងសភាពនៃសេចក្តីខឹងក្រោធហ្នឹងឲ្យឃើញវាជាតួបរមត្តធម៌ហ្នឹងឯងដល់តែដឹងជាតួបរមត្តធម៌ទៅមិនប្រកម្មសេចក្តីក្រោធហ្នឹងជាតួយើងអញ្ចឹងវារសាយទៅហ្នឹងឯងបើក្រោធហ្នឹងវាមិនមែនយើងទៅហើយមានចាំបាច់ទៅបំរើអាសេចក្តីក្រោធហ្នឹងដើម្បីនឹងថាទៅវាយទៅតបទៅសម្លាប់សត្វឬក៏ទៅយកឲ្យឈ្នះអ្នករតីហ្នឹងដើម្បីស្អីបាទសេចក្តីខឹងក្រោធហ្នឹងវាមិនមែនជាតួយើងណាទៅធ្វើកិច្ចការងារជាបាបកម្មឲ្យលំបាកឲ្យហត់នឿយឲ្យមានការភ័យខ្លាចឬក៏មួម៉ៅក្តៅក្រហាយស្ដាយក្រោយអីទៅដោយសារតែបំរើទោសៈនឹងធ្វើអីអញ្ចឹងគឺថាទោសៈហ្នឹងវាសិនសិនសិនបាត់ទៅចឹងអាហ្នឹងឯងធម្មតាវាតែងតែបាត់ទៅទេអ្វីអ្វីដែលកើតឡើងហ្នឹងសេចក្តីក្រោធក៏មានអ្នកណាចេះតែខឹងរហូតទៅទេប៉ុន្តែក្រែងលោយើងវាមិនបាននៅរស់ណាវាមិនបាននៅរស់វែងឆ្ងាយទៅអាសេចក្តីក្រោធហ្នឹងវាមិនតាន់បាត់ផងនៅខឹងនៅស្អប់នៅចងកនុំគុំគួនទៅហ្នឹងឯងចឹងក្រែងលោយើងវាស្លាប់មុនអាសេចក្តីក្រោធនឹងរលត់ទៅទៀតនោះជីវិតវាអត់ទៀងទេណាហ្នឹងឯងដូច្នេះកុំទុកឲ្យអាសេចក្តីក្រោធនឹងវាបាត់ទៅខ្លួនវាគឺត្រូវចាត់ការគឺណាហើយអាចាត់ការនេះឯងគឺជាបរិបត្តិធម៌ទាំងជាការគ្របសង្កត់ជាការលះបង់ដោយសតិរលឹកដឹងតើជាយើងទេអាការខឹងក្រោធហ្នឹងអានឹងអាស្រ័យសតិប្បដ្ឋានដោយកាយដោយវេទនាដោយចិត្តដោយធម៌រឿយរឿយចឹងបានមកដឹងថាខឹងក្រោធវាកើតឡើងមែនប៉ុន្តែសតិរលឹកដឹងបានវាមិនមែនយើងអាហ្នឹងឯងមានប្រសិទ្ធភាពណាស់ហើយបើយើងគ្រាន់តែចង់កុំឲ្យខឹងអាហ្នឹងធម្មតាទេចឹងបើយើងដឹងថាខឹងក្រោធហ្នឹងវាអាក្រក់វាមិនល្អវាទុកវាលំបាកហើយយើងមិនចង់ឲ្យខឹងបើចិត្តតែខឹងមកពីអាការដែលយើងចង់ពន្លត់ភ្លើង ហើយអាទឹកដែលយើងយកទៅពន្លត់ហ្នឹងវាមានលាយមានលាយប្រេងប្រេងសម្រាប់ឆេះហ្នឹងឯងដល់អញ្ចឹងទៅអាទឹកហ្នឹងបន្តិចបន្តួចទៅប៉ុន្តែប្រេងវារឹតតែធ្វើឲ្យឆេះទៅទៀតវាអត់មានទឹកសុទ្ធទេអត់មានទឹកទាំងធុងទាំងឡានអីអូច្រើនច្រើនទៅពន្លត់ភ្លើងហ្នឹងទឹកវាតិចតួចហើយវាលាយវាលាយជាតិប្រេងអញ្ចឹងប្រេងវានៅដោយឡែកទឹកវានៅដោយឡែកទៅវាវាត្រូវឆេះប្រេងហ្នឹងទៅទៀតហ្នឹងឯងយ៉ាងណាមិញទី1អាដែលយើងចង់កុំឲ្យខឹងអាហ្នឹងជាតួចង់មួយណាហ្នឹងចំណងណាដែលយើងនៅសម្គាល់ថាមានយើងហើយយើងអ្នកខឹងអាហ្នឹងដែលដែលវាផ្ទុយពីសតិប្បដ្ឋានណា។